ជំរាបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីមកសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាញយុទ្ធហើយបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំណុចពីរមកជំរាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្ថបទទី1គឺឲ្យរន្ធត់ណាស់រថយន្តធន់ធំបុកពីក្រោយផ្ដាច់សង្ខារបរមអ្នកទាំង 3 ក្មេង បានឆក់យកអាយុជីវិតបងប្អូនប្រជាពលរដ្ឋបាទយុវជនម្នាក់នៅក្មេងនោះទេដែលធ្វើឲ្យក្រុមគ្រួសារមានការយំស្ដាយសណោះបាទចឹងបានថាគ្រោះថ្នាក់ចរាចរណ៍នេះជាជំងឺលាក់មុខបាទស្លាប់រាល់ថ្ងៃតែម្ដងដូច្នេះហើយមេត្តាប្រុងប្រយ័ត្នខ្ពស់បាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ប្លែកអស់តោះតែម្ដងត្រូវឆ្នោតជាង 1 លានដុល្លារទៅបំពុះកូនមានអីលែងជិះសឹកតែឡានស្ទូទាំងបាច់ចែកមាសផ្អើលពេញវត្តវ៉ាវបាទប្រិមត្តបានទស្សនាក្នុងរថថតហើយគឺថាមានស្ត្រីម្នាក់បាទត្រូវឆ្នោតដល់ទៅ 1 លានដុល្លារនោះបាទមានអីចែកខ្សែកបាទចែកមាសចែកលុយបាទអស់ចាតែម្ដងបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅរន្ធត់ណាស់ធន់ធំបុកពីក្រោយផ្ដាច់សង្ខារបរមអ្នកទាំង 3 ក្មេងរិទ្ធនីភំពេញយុវជនម្នាក់បានឆ្លាប់នៅនឹងកន្លែងកើតហេតុព្រមព្រៀងគណៈនារីត្រូវជាបងបង្កើតរង បានរងរបួសធ្ងន់ដោយសារតែរថយន្តដឹកថ្មធន់ធំបើកបុកនិងកាន់ម៉ូតូជន់រងគ្រោះទាំងកំរោលនៅវេលាម៉ោង 22:30នាទីនៅយប់ថ្ងៃទី 23ខែវិច្ឆិកាឆ្នាំ 2022នៅតាមបណ្ដោយផ្លូវ31ក្នុងមុខនឹងបរិយាមង្គលភ្នំពេញស្ថិតនៅក្នុងភូមិប្រៃធំសង្កាត់ប្រៃសខណ្ឌដង្កោរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះថារីរក្សាអាយុ 16 ឆ្នាំ មានទីលំនៅនៅក្នុងខណ្ឌកំពូលចំណែកឯនារីជាបងស្រីមិនត្រូវបានស្គាល់អត្តសញ្ញាណឡើយគ្រាន់តែដឹងថាមានអាយុប្រមាណ 20 ឆ្នាំជាងរងរបួសធ្ងន់នេះបើយោងតាមប្រភពសាក់សីនៅកន្លែងកើតហេតុបានប្រាប់ដឹងថាមុនពេលកើតហេតុជនរងគ្រោះទាំងពីរនាក់បានជិះម៉ូតូមួយគ្រឿងម៉ាក PCX ពណ៌សពាក់ស្លាកលេខភ្នំពេញ1G/W 2302គ្នាធ្វើដំណើរតាមបណ្ដោយផ្លូវ 30 ម៉ែត្រក្នុងទិសដៅពីកើតទៅលិចក្នុងល្បឿនមធ្យមលុះធ្វើដំណើរមកដល់ចំណុចកើតហេតុ ទុំមុខនឹងបរិយាមង្គលភ្នំពេញស្រាប់តែមានរថយន្តបង្កដឹកថ្មធន់ធំមួយគ្រឿងក្បាលរថយន្តពណ៌សពាក់ស្លាកលេខភ្នំពេញ 3F8261 បើកបរដោយបរិយាមង្គលធ្វើដំណើរស្របទិសនេះពីកើតទៅលិចបានបើកជ្រុលបុកម៉ូតូពីក្រោយជន់រងគ្រោះម៉ាក PCX យ៉ាងពេញទំហឹងបណ្ដាលឲ្យដួលម៉ូតូខ្ទេចយុវជនរងគ្រោះម្នាក់ ជាអ្នកដឹកជោគក្រោមកងរថយន្តកិនឆ្លាប់នៅនឹងកន្លែងកើតហេតុតែម្ដងចំណែកឯនារីជាបងស្រីបានដួលបោកទៅនឹងថ្នល់រងរបួសធ្ងន់ភ្លាមៗនោះអ្នកបើករថយន្តបង្កបានបើកទ្វាររថយន្តរត់គេចពីកន្លែងកើតហេតុបាត់ស្មោលដោយលេខនារីរងគ្រោះត្រូវបានប្រជាពលរដ្ឋជួយតាក់ទងហៅរថយន្តសម្ួយដឹកយកទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យទន្ទឹមនឹងនោះដែរគេសង្កេតឃើញថាក្រុមសាច់ញាតិរបស់សពជននឹងគ្រោះក៏ បានទៅដល់កន្លែងកើតហេតុអង្គុយត្រហូវយំគ្រប់គ្នាគូឲ្យសង្វេគបំផុតក្រោយកើតហេតុកម្លាំងសមត្ថកិច្ចនគរបាលបានសហការជាមួយនឹងកម្លាំងជំនាញបានចោះធ្វើការវាស់វែងយករថយន្តបង្កនិងមតូជនរងគ្រោះទៅរក្សាទុកនៅការឡាយចរាចរណ៍នៅក្នុងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំធ្វើការដោះស្រាយតាមផ្លូវច្បាប់នាពេលក្រោយបាទប្រិមិត្តនេះគេតើទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលរថយន្តដឹក ថ្មបាទរថយន្តធន់ធំណាមិនដឹងថាគាត់បើកកន្លែងតែមើលអីណាអីនោះទេបាទបែរជាកិនបាទបុកគេពីក្រោយបាទធ្វើឲ្យយុវជនម្នាក់បាទធ្លាក់ពីលើម៉ូតូដួលហើយក៏កិនស្លាប់តែម្ដងបាទឃើញថាភ័យច្រើនបាទគឺកើតឡើងនៅពេលយប់បាទច្រើនមែនតើគ្រោះថ្នាក់ចរាចរណ៍នេះអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតអស់តោះតែម្ដងត្រូវឆ្នោតជាង 1 លានដុល្លារចង់ពេលបំពុះកូនមានអីលែងជិះសក់តែឡានស្ទូចបាច់លុយចែកមាសផ្អើលពេញវត្តគ្រួសារមួយមកពីខេត្តឡាបូរីបានកំពុងតែល្បីយ៉ាងខ្លាំងនៅលើអ៊ីនធឺណិតបន្ទាប់ពីបាននាំយកប្រាក់មួយចំនួនធំនៃទឹកប្រាក់សំណាងឆ្នាំឆ្នោតរង្វាន់ដល់ទៅ 54 លានបាតស្មើនឹង1.5 លានដុល្លារអាមេរិកកាលពីថ្ងៃទី16ខែវិច្ឆិកា ទៅបាច់ចែកទានដល់មនុស្សរាប់រយនាក់ផ្អើលពេញវត្តនៅក្នុងពិធីបំពុះកូនប្រុសរបស់ខ្លួនបើតាមប្រភពព័ត៌មានបានឲ្យដឹងថាអ្នកស្រីស៊ីរ៉ាដូនិងគ្រួសារបានរៀបចំពិធីបំពុះកូនប្រុសរបស់គាត់ឈ្មោះថាឆៃយ៉ាផុននៅគេហដ្ឋានគាត់នៅឃុំស្រុកកូកូ
ទីក្រុងឡាបូរីកាលពីថ្ងៃទី 26ខែវិច្ឆិកាឆ្នាំ 2022ក្នុងពិធីដង្ហែនាគគ្រួសាររបស់គាត់បានរៀបចំក្រដាស់ 100 បាតក្រដាស់ 20 បាតសរុប 100,000 បាតឬក៏ស្មើនឹង 3,000 ដុល្លារនិងខ្សែកចំនួន10ខ្សែដើម្បីយកទៅបាចនៅមុខព្រះវិហារថាសាលាដែលបង្កើតឲ្យមានការភ្ញាក់ផ្អើលសម្រាប់អ្នកទទួលព័ត៌មាននេះត្រៀមខ្លួនជាមុន ចាក់ស្ដែងនៅពេលក្បួនដង្ហែនាគចាប់ផ្ដើមចាញ់ពីផ្ទះទីមុខដល់វត្តនៅវេលាម៉ោង 8:00 និង 00:00នាទីព្រឹកតាមការគ្រោងទុកនោះស្រាប់តែមានប្រជាពលរដ្ឋរាប់ពាន់នាក់បាននាំគ្នាចាំប្រជិតណែនតាន់តាប់នៅទីធ្លាវត្តតែម្ដងយ៉ាងណាមិញបន្ទាប់ពីដង្ហែនាគជុំវិញព្រះវិហារចំនួនបីជុំរួចមកអ្នកស្រីសីរ៉ាដូក៏បានចាប់ផ្ដើមចាប់យកលុយក្រដាស់ 100 បាតនិង 20 បាត បាច់រេងប៉ៃនៅមុខទ្វារព្រះវិហារខណៈដែលប្តីរបស់អ្នកស្រីជិះកន្ត្រកឡានស្ទូចបាច់ពីលើស្ថិតនៅក្នុងបរិយាកាសពពេញទៅដោយសប្បាយរីករាយលីលំនិងភាពចលាចលដែលចំណាយពេលប្រហែល15នាទីអ្នកភូមិខ្លះស្គប់ចិត្តខ្លះខកចិត្តនិងអ្នកខ្លះទៀតរបួសស្រាលក៏មានដែរគូបញ្ជាក់ថាក្នុងចំណោមអ្នកទទួលបានលុយគឺមានអ្នកមានសំណាងបីនាក់ដែលបានចាប់ខ្សែកមាសនៅក្នុងដើរនៅក្នុងម្នាក់មួយដំឡឹងរំភើបត្រេកអរយ៉ាងខ្លាំងខណៈអ
ចាយប្រជាពលរដ្ឋតែម្ដងបាទអស្ចារតែម្ដងអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទបាទតាំងពីនេះ